ជំរាបសួរជំរាបសួរកាលម្បាក់ឬឧបសគ្គដែលយើងបាននឹងកំពុងជួបប្រទះទាមទារឲ្យយើងមាននូវភាពរឹងមាំភាពម្ចាស់ការនិងការសហការគ្នាទៅវិញទៅមកស្ដាប់ពីអ្នកនឹងគ្រួសាររបស់អ្នកយើងម្នាក់ម្នាក់គួរតែមានទំនួលខុសត្រូវរួមគ្នាធ្វើអ្វីដែលអាចធ្វើបាននៅពេលនេះរួមគ្នាជាក្រុមមួយចិត្តជួយគ្នាទៅវិញទៅមកជួយសម្របបន្ទុកក្នុងគ្រួសារក៏ដូចជាសង្គមជាតិយើងរួមសុខរួមទុក្ខជាមួយគ្នារួមមីតធ្វើអ្វីដែលអ្នកអាចធ
ញ់ចែករំលែកនៅអំពើល្អខ្វាយខ្វល់ពីគ្នាមានការបន្តចិត្តហើយនឹងរើអើងគ្នាលើកទឹកចិត្តជំរុញចិត្តខំប្រឹងតស៊ូផ្ដល់ចិត្តអំណត់សម្រាប់គ្នានឹងការផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកខ្មែរគ្រប់រូបមានពីគុណមួយស្មើគ្នាក្នុងការខិតខំប្រឹងប្រែងអត់ធ្មត់ជួយដេកពុននៅបញ្ហាប្រឈមនឹងផលលំបាកនេះសូមកុំបណ្ដោយឲ្យភាពខ្លាំងខ្លាចធ្វើឲ្យយើងបាក់ទឹកចិត្តឬបាត់បង់ស្មារតីសាមគ្គីគឺជាកម្លាំងយើងត្រូវតែរងមាំរក្សានៅគោចំហរពុះពៀនៅការលំបាកមួយនេះព្រោះថាបើក្នុងនាមជាខ្មែរហើយយើងមិនជួយគ្នានៅក្នុងគ្រាមានអាសន្នក៏តើយើងរងចាំឲ្យអ្នកណាមកជួយយើងបានមិនថាអ្នកទាំងអស់គ្នាថារក្សាសុខភាពផ្លូវកាយនិងផ្លូវចិត្តឲ្យបានល្អមានភាពនឹងនោផ្ដល់កម្លាំងចិត្តផ្ដល់មតិវិជ្ជាដល់គ្នាទៅវិញទៅមកមានភាពរឹងមាំជាជាក់លើរាជរដ្ឋាភិបាលជាជាក់លើប្រទេសជាតិរបស់ខ្លួនព្រោះយើងអត់អាចឆ្លងផុតពីគ្រាលំបាកតែម្នាក់ឯងបានទេយើងទាំងអស់គ្នាដើម្បីកម្ពុជាដើម្បីគ្រួសារយើងសហគមន៍យើងខ្មែរទាំងអស់គ្នាដើម្បីឆ្លងកាត់គ្រាលំបាកនេះជាមួយគ្នា